ស្លេ24ម៉ោងតែនកាហ្វេណាគេចូលចិត្តបែបរុក្ខជាតិបៃតងបៃតងមានត្រីសម្រាប់មើលកំសាន្តមានទឹកធ្លាក់តិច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 ចឹងធ្វើអារម្មណ៍យើងស្រស់ស្រាយខ្លាំងមែនតើពុកម៉ែបងប្អូនយើងអើយទៅពេលដែលយើងធ្វើការហត់យើងទៅដល់ទីនោះមានអារម្មណ៍ថាធូរទ្រង់ធូរចិត្តធូរអីទាំងអស់យទៅទៅដល់ទីនោះមានអារម្មណ៍ថាដូចនៅក្នុងព្រៃចឹងណាយើងមើលទេសភាពមើលឃើញជាតិបៃតងមានត្រីមានអីចឹងទៅអូយអែមខ្លាំងមែនតើពុកម៉ែបងប្អូនយើងអើយណាគេទៅចូលចិត្តស្ងៀមស្ងាត់បែប introvert introvert ទៅនោះហើយត្រូវមកព្រោះអីទីនោះគឺស្ងាត់ល្អខ្លាំងមែនតើសម្រាប់បងប្អូនធ្វើ assignment ក៏បានដែលសង្សារក៏បានអីក៏បានខ្ញុំបានទាំងអស់តែម្ដងព្រោះទីនោះគាត់បើក24ម៉ោងចឹងណាចឹងអ្នកអាចទៅពេលណាក៏បានដែរហើយមានដូចជាពីរជាន់មានជាន់លើជាន់ក្រោមអញ្ចឹងអញ្ចឹងអាចទៅជាន់លើក៏បានជាន់ក្រោមក៏បានអញ្ចឹងទៅអែមហ្មងឥឡូវយើងមកមើលការធ្វើទ្រីងមួយឆាវិញអូយទៅគាត់ធ្វើតំណងខ្លាំងមែនតើធ្វើទៅតាមរូបមន្តរបស់គេអញ្ចឹងណាមើលទៅតំណងគួរឲ្យចង់ញ៉ាំខ្លាំងមែនតើពុកម៉ែបងប្អូនយើងហើយសំបីតែការឌីកកំប៉ុងមើលទៅក៏តំណងខ្លាំងផងដែរអូអេតមានភ្លេចប្រាប់ណាគេចូលចិត្តថតរូបទៅទីនោះក៏ត្រូវដែរត្រូវអីត្រូវហ្មងនឹងដោយសារអីទីកន្លែងហ្នឹងធំទលើយហើយស្អាតទៀតបើនិយាយព្រោះជាតិទ្រីងវាឆ្ងាញ់ពុកម៉ែបងប្អូនយើងអាចទទួលយកបានអញ្ចឹងណាយទៅ the best ខ្លាំងមែនតើបើសិនបើពុកម៉ែបងប្អូនញ៉ាំហើយអត់ត្រូវមាត់ឬក៏អត់ឆ្ងាញ់អត់អីចឹងអាចគ្រី comment 5ចាស់ហាងបានព្រោះចាស់ហាងទៅទីនោះក៏ចាំស្ដាប់នៅ feedback របស់យើងអញ្ចឹងណាថាយើងញ៉ាំហើយមិនដែរមានរសជាតិយ៉ាងណាអញ្ចឹងទៅគាត់នឹងយក feedback ហ្នឹងទៅ update ធ្វើឲ្យភ្ញៀវគាត់កាន់តែពេញចិត្តអញ្ចឹងណាពុកម៉ែបងប្អូនយើងអែមយ៉ាងនៅតែរវេចឹងតិចឃើញស្អាតអញ្ចឹងគាត់ថាតម្លៃទ្រីងថ្លៃណាអត់ថ្លៃទេពុកម៉ែបងប្អូនយើងគឺតម្លៃមានចាប់ពី2ដុល្លារឡើងទៅទេសំខាន់ពុកម៉ែបងប្អូនអូយបុគ្គលិកពិតជារុះរឿយខ្លាំងមែនតើហ្មង friendly យើងយើងសាហាវហើយសម្រាប់ទីតាំងអត់ពិបាករកទេពុកម៉ែបងប្អូនយើងឲ្យចាំ admin តម្លាក់ location នៅក្នុង comment ហ្នឹងណាហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនចង់ខ្ញុំ review ខាងណាខាងណីទៀតអាច comment ខាងក្រោមបានណា bye bye, love you.